ដំណើរទៅស្រុកកំណើតការីសុខរីងរួចសុនច្បាស់សោយសប្បាយបីដោយកុមារជើងអមអរតទួអង្បាសូមរីករាយស្វាគមន៍ឆ្នាំថ្មីសូមអរសូមអរបាននឹងមកទឹកមកស្រស់ស្រាយអាយុយឺនយូរថ្ងៃក្រហមជុំជុំគ្រួសារលោកអាចារ្យនេះមានសម្រាប់បានញ៉ាំនំស្នាដៃអ្នកមកបាក់ទីលេបរត់ចូលមកដល់ទៅ
អ្នកស្រង់ជីវ៉ាទៅណា